រវាង Normal Troop and Super Troop តើអ្នកទាំងអស់គ្នាចូលចិត្តលេងប្រភេទមួយណាអូខេអញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងធ្វើការ detail នៅតបមួយចំនួនដែលគេហៅថា Super Troop ប៉ុន្តែខ្ញុំគិតថាតែមួយចំនួននេះគឺអត់ទាំងអស់គ្នាទេអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាទស្សនាវីដេអូនេះចប់ complete ធ្វើការ comment នៅខាងក្រោមថាតើតបមួយណាដែលអ្នកទាំងអស់គ្នាពេញចិត្តហើយចូលចិត្តលេងនៅក្នុងការ attack អញ្ចឹងមុននឹងចូលទៅដល់វីដេអូសូមឲ្យអ្នកទាំងអស់គ្នា subscribe មកចំណងរបស់ខ្ញុំម្នាក់មួយសិនអូខេអញ្ចឹងមកអ្នកទាំងអស់គ្នា subscribe រួចរាល់ហើយតោះកុំឲ្យខាតពេលយូរយើងចូលទៅកាន់វីដេអូរបស់យើងទាំងអស់គ្នា Evolve your battles.តោះទីមួយក៏មានឈ្មោះថា Valkyrie ចឹងនៅពេលដែលអ្នកទាំងអស់គ្នាអាប់ជាមួយនឹងទឹកខ្មៅហើយ Valkyrie ក៏បានឈ្មោះថា Super Valkyrie អញ្ចឹងសមត្ថភាពរបស់ Valkyrie គឺថាពិតជាខ្លាំងមែនទែនអ្នកទាំងអស់គ្នាដូចដែលអ្នកគ្នាបានឃើញអញ្ចឹងគឺថាកវីតពីបីបន្ថែមទីគឺដាច់ជាមួយនឹង Defense ក៏ដូចជា Mastery នៅក្នុងបទទីហ្នឹងហើយអញ្ចឹងសម្រាប់តុកមួយនេះបើអ្នកទាំងអស់គ្នាគិតថាចង់បន្ថែម Speed ក៏ដូចជា Damage អ្នកទាំងអស់គ្នាអាចប្រើជាមួយនឹងទឹកថ្នាំ Rank Spell បានគឺ Combo គ្នាសាហាវហ្មងអញ្ចឹងតទី2ក៏មានឈ្មោះថាបរាស់ស្មោះស្នេហ៍យលេអ្នកទាំងអស់គ្នាគឺ Super Giant ចឹងសម្រាប់ Super Giant នេះគឺបើសិនជាអ្នកទាំងអស់គ្នាដាក់ជាមួយនឹងទ្រូប្រភេទនេះវាគឺនឹងទៅវាយជាមួយនឹង Defense នៅក្នុងបទាគេមុនអញ្ចឹងនៅពេលដែលចាអិនឃ្លីជាមួយនឹង Defense ហើយគឺថាចាអិននឹងទៅវាយជាមួយនឹង Material ផ្សេងៗដូចជាធុងទឹកធុងលុយឬក៏ Town Hall ជាដើមទី3ក៏មានឈ្មោះថា Sneaky Goblin ដែលគេចូលចិត្តហៅថាគឺជាតបចៅអញ្ចឹងបើសិនជាខាង Enemy គេប្រើជាមួយនឹង Goblin ក៏ដូចជា Sneaky Goblin សូមអ្នកទាំងអស់គ្នាប្រុងប្រយ័ត្នដូចជាម៉ូតូឡានចានឆ្នាំងអីនឹងបើសិនជាទុកប្រហែលគឺលួចអស់ហើយអញ្ចឹងសមត្ថភាពរបស់ Sneaky Goblin នេះគឺនឹងធ្វើការបាំងកាយទៅប្រហែល second នៅពេលដែលដើរចូលទៅប្រទី Enemy បន្ទាប់មកគឺថាលួចទឹកលួចលុយអីបានធម្មតាហើយលឿនទៀតអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់ player ដែលគាត់ត្រូវការលួចទឹកក៏ដូចជាទឹកខ្មៅនឹងអាចធ្វើការប្រើប្រាស់ជាមួយនឹង Goblin ដើម្បីទៅលួចប្រទី Enemy បានអញ្ចឹងតទី4គឺមានឈ្មោះថា Super Barbarian ចុះសម្រាប់តមួយនេះគឺឆ្លាតខ្លាំងមែនទែនបើសិនជាយើងដាក់ឲ្យវាវាយឆ្មៃគឺវាប្រកាសជាទៅស្ដាំឃើញនៅក្នុងវីដេអូគេដាក់អញ្ចឹងណាអ្នកទាំងអស់គ្នាតើបើសិនជាដកវាទៅលេងពិតប្រកាសទៅបណ្ដឹងថាតឹងធុងប៉ុណ្ណាពេលច្រើនគេចូលចិត្តយក Barbarian ទៅត្រូវក៏ដូចជាធ្វើមានជាដើមប៉ុន្តែតបនោះក៏មានសារៈសំខាន់ណាស់អ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាដាក់កាន់តែច្រើនដុំមេកាន់តែខ្លាំងហើយវាយកាន់តែលឿនទៀតសម្រាប់តទី5គឺមានឈ្មោះថា Super Wizard ចន្ទមួយនេះគឺខ្ញុំតែងតែឲ្យឈ្មោះថាជា Doctor Strange ដោយសារតែ skill របស់ Doctor Strange ហ្នឹងគឺស្រដៀងជាមួយនឹង Wizard ហ្នឹងជាពិសេសទម្រង់មុខហើយនឹងមាត់ហ្មងគឺថាដោយ Doctor Strange សឹងតែ 100% សម្រាប់តមួយនេះបើសិនជានៅជាធម្មតាគឺ Wizard ហ្នឹងបាញ់ចេញភ្លើងធម្មតាទេអ្នកទាំងអស់គ្នាតែបើសិនជាយើងដាក់ជាទៅជា Super Troop ហើយគឺនឹងបាញ់ចេញជាមួយនឹង Light នេះក៏ដូចជាអន្ទាក់ដោយ Electric Dragon អញ្ចឹងតទី6គឺមានឈ្មោះថា Super Archer អញ្ចឹងសម្រាប់តមួយនេះគឺជា favorite របស់ player ជាច្រើនដែលគេចូលចិត្តយកទៅលេងជាមួយនឹង attack ក៏ដូចជា verb ផ្សេងៗជាដើមហើយសមត្ថភាពក៏ដូចជា skill របស់ Super Archer គឺថាខ្លាំងមែនទែនអ្នកទាំងអស់គ្នាពេលដែលបាញ់មកព្រួញទៅសង្កថាឆ្លុះមកទៅដល់ map មួយទៀតដល់ដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺថាបាញ់វាសាហាវមែនទែនសម្រាប់តទី7ក៏មានឈ្មោះថា Super Witch អញ្ចឹងសម្រាប់ប្រភេទតមួយនេះបើសិនជាអ្នកគ្នាទៅតដាក់ជាមួយនឹង Super Troop ទេគឺវានឹងចេញជាមួយនឹង skill attack ជាច្រើនដូចសម្មោចអ្នកទាំងអស់គ្នាទៅវាយជាមួយនឹង Defense ក៏ដូចជា Material ផ្សេងៗនៅក្នុងបទីតែបើសិនជាអ្នកគ្នាដាក់ទៅជា Super Troop ហើយដោយតែអ្នកគ្នាបានឃើញគឺថា Skeleton មួយមួយប៉ុណ្ណឹងស្មើនឹងចាយអិនឯងគឺធំខ្លាំងមែនទែនអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំគ្រាន់តែ detail នៅតបមួយចំនួនដែលគេចូលចិត្តយកទៅប្រើប្រាស់ទេអាចថាជាតប viral អីចឹងទៅអញ្ចឹងគ្រប់តបទាំងអស់មិនថា Super Troop ឬក៏ Normal Troop ទេគឺសុទ្ធតែមានជាមួយនឹង Skill ក៏ដូចជាមាន Damage រៀងខ្លួនក៏ដូចជា Unit Style រៀងខ្លួនអីចឹងទៅអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាចូលចិត្តលេងជាមួយនៅប្រភេទតបមួយណាដែរអាច comment នៅខាងក្រោមវីដេអូបានអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេហើយនៅនឹងព្យាយាមរក content ក៏ដូចជា concept ណាផ្លែផ្លែតទៅជាមួយនឹង game Clash of Clans ចែកជូនអ្នកទាំងអស់គ្នាទស្សនាបន្តទៀតអញ្ចឹងកុំភ្លេច subscribe ក៏ដូចជាការ support ខ្ញុំម្នាក់មួយដែរអរគុណបាយបាយ see you next video